គណៈកម្មការស៊ើបការសម្ងាត់នៃព្រឹទ្ធសភាសហរដ្ឋអាមេរិកបានចេញរបាយការណ៍កាលពីថ្ងៃអង្គារសប្តាហ៍មុនតាក់ទងនឹងវិធីសួរចម្លើយនិងឃុំឃាំងខ្លួនដែលទីភ្នាក់ងារស៊ើបការសម្ងាត់ CIA បាទសួស្តីលោកកឹមសេងបាទមួយរយៈពេលនេះតាំងពីចេញរបាយការណ៍មកនៅសហរដ្ឋអាមេរិកមានការពិភាក្សាគ្នាយ៉ាងផុលផុលតទៅជាមួយនឹងវិធីនៃការសួរចម្លើយរបស់ទីភ្នាក់ងារ ធ្វើឲ្យជនសង្ស័យនឹងឆ្លក់ហើយមានអារម្មណ៍ថាគេលងទឹកអញ្ចឹងទៅវិធីនឹងគឺមានការរិះគន់មួយចំនួនជាពិសេសនៅក្នុងគណៈបកប្រជាធិបតេយ្យថាមិនមានប្រសិទ្ធភាពទេក៏ប៉ុន្តែក៏មានការគ្រប់គ្រងពីខាងគណៈបកសាធារណរដ្ឋពីព្រោះការជំនន់ដែលធ្វើនឹងគឺនៅក្រោមរដ្ឋបាលរបស់លោកប្រធានាធិបតីបុសដែលជាខាងគណៈបកសាធារណរដ្ឋនោះបាទ យើងគណៈបកប្រជាធិបតេយ្យកាន់អំណាចតែហេតុនេះបានជារបាយការណ៍មកចេញនៅពេលហ្នឹងហើយយើងដូចពេលមុនជិញរបាយការណ៍លោកចនខេរីលោកជារដ្ឋមន្ត្រីក្រសួងការបរទេសសារ៉ាអាមេរិកបានស្នើឲ្យពិចារណាអំពីដែលថាផលប៉ះពាល់អំពីរបាយការណ៍ហ្នឹងដែលរកឃើញយ៉ាងម៉េចហ្នឹងជាពិសេសនៅក្នុងពេលដែលសារ៉ាអាមេរិកកំពុងតែដឹកនាំក្រុមសម្ព័ន្ធមិត្តដើម្បីវាយប្រយុទ្ធជាមួយនឹងពួកក្រុមរដ្ឋអ៊ីស្លាមនោះបាទ បាទការប៉ុន្តែមានការបារម្ភច្រើនអំពីផលប៉ះពាល់ដោយលោកកឹមសេងនិយាយអញ្ចឹងក៏ប៉ុន្តែការនឹងមានការពិភាក្សាគ្នាជាយូរមកហើយមិនមែនភ្លាមៗទេមុនលោកខេរីទៀតនឹងគឺមានការពិគ្រោះថាតើគួរចេញមិនចេញរបាយការណ៍ហ្នឹងក៏ប៉ុន្តែគណៈកម្មការមួយដែលសម្រេចដែលរៀបរៀងសេចក្តីរាយការណ៍ហ្នឹងបានបោះឆ្នោតសម្រេចថានឹងចេញផ្សាយជាសាធារណៈគឺដើម្បីបង្ហាញឲ្យពិភពលោកដឹងថា ប្រទេសអាមេរិកមិនមែនជាមិនដែលធ្វើខុសនោះទេគឺមានការខុសឆ្គងខ្លះហើយចង់ឲ្យឈប់មានការប្រព្រឹត្តបែបនេះទៅថ្ងៃមុខទៀតក៏ប៉ុន្តែការធ្វើបែបនេះនាំឲ្យមានការបារម្ភអំពីការវាយប្រហារទៅលើផលប្រយោជន៍របស់សហរដ្ឋអាមេរិកនិងប្រជាពលរដ្ឋអាមេរិកកាំងនៅទូទាំងពិភពលោកនោះបាទបាទយើងដឹងថាពេលចេញរបាយការណ៍នោះគឺមានបុគ្គលិករបស់ខាងទីភ្នាក់ងារ CIA ហ្នឹងទាំងអតីតបុគ្គលិកនិងបុគ្គលិកធ្វើការឬក៏អ្នកកាន់ការងារពេលបច្ចុប្បន្ន រិះគន់ចំពោះការចេញរបាយការណ៍ហ្នឹងចុះដោយឡែកលោកប្រធានាធិបតីបារ៉ាអូបាម៉ាវិញពេលហ្នឹងតើលោកមានប្រតិកម្មចេញរបាយការណ៍ហ្នឹងគាំទ្រដើមហើយបានសរសើរដល់ទីភ្នាក់ងារ CIA ដល់បុគ្គលិក CIA ហៅពួកគាត់ថាជាអ្នកស្នេហាជាតិដែលជាអ្នកជួយការពារប្រទេសអាមេរិកឲ្យមានសន្តិសុខឲ្យមានសុវត្ថិភាពក៏ប៉ុន្តែព្រមពេលជាមួយគ្នានឹងលោកក៏ បាននិយាយដែរថាវិធីសាស្ត្រខ្លះនឹងធ្វើទៅជាអមនុស្សធម៌ហើយថាប្រទេសអាមេរិកនឹងមានស្តង់ដារខ្ពស់ណាស់មិនធ្វើដល់ថ្នាក់នឹងទេការចេញរបាយការណ៍នឹងគឺដើម្បីបញ្ឈប់ពីព្រោះពេលដែលលោកឡើងកាន់តំណែងភ្លាមលោកក៏បានបញ្ជាឲ្យបញ្ឈប់មន្ទីរឃុំឃាំងនៅប្រទេសផ្សេងៗដែលធ្វើដោយសម្ងាត់នេះបាទបាទនៅក្នុងនោះលោកសីប្រសិទ្ធិ ដែលលោកបានប្រើពាក្យមួយលោកសីបានប្រើពាក្យមួយគឺថាមិនអោយកើតមានឡើងម្តងទៀតទេណាគឺឈប់ការធ្វើបែបហ្នឹងដូច្នេះប្រសិនបើមានការទៀមទាញអញ្ចឹងតើទីភ្នាក់ងារ CIA នឹងអាចធ្វើការយ៉ាងម៉េចក្នុងពេលអនាគតដើម្បីទាញយកព័ត៌មានដើម្បីការពារចំពោះផលប្រយោជន៍សហរដ្ឋអាមេរិកក៏ដូចជាសុវត្ថិភាពរបស់ពលរដ្ឋសហរដ្ឋអាមេរិកហ្នឹងបាទការនេះជាការពិតហើយគឺ CIA មានវិធីសាស្ត្រដែលធ្វើមកកន្លងមកដែលមានប្រសិទ្ធភាពក៏ប៉ុន្តែ នៅពេលក្រោយការវាយប្រហារឆ្នាំ 2001 ក្រោយថ្ងៃ11កញ្ញាភ្លាមហ្នឹងគឺពេលហ្នឹងអាមេរិកកាំងមានការភេតភ័យម្ល៉េះហើយត្រូវតែចាត់វិធានការឲ្យចាស់ដៃដើម្បីស្វែងរកមុខពួកដែលជាវៀងកុំឲ្យមានការធ្វើការវាយប្រហារធ្ងន់ធ្ងរទុំបែបនេះទៀតពេលហ្នឹងក៏បានចាត់វិធានការយ៉ាងចាស់ដៃក៏ប៉ុន្តែនៅពេលហ្នឹងក៏មានមេធាវីខាងរដ្ឋបាលលោកប៊ូសហ្នឹងក៏មានមេធាវីដែលពិនិត្យមើលវិធីទាំងអស់នោះដែរហើយនៅពេលហ្នឹងក៏គេបានសម្រេច តាមផ្លូវច្បាប់ថាមិនអីទេវិធីទាំងនេះគឺធ្វើបានក៏ប៉ុន្តែវិធីសាស្ត្រដែលគេធ្វើបន្តទៀតគេមិនប្រាប់ឲ្យយើងដឹងច្បាស់ទេដែលវិធីសួរចម្លើយហ្នឹងប៉ុន្តែមានវិធីដែលមិនសាហាវដល់ថ្នាក់នេះបាទបាទនៅចាំបានថាលោកប៊ូក៏លោកបានមានភាសាលោកឌីកឆានីតអនុប្រធាននាយកដឹកក៏មានភាសាថាវិធីហ្នឹងស្របច្បាប់ហើយប៉ុន្តែ
dương cất bị chơi lục bị say ở lại nâng lục say fan stand coi chia cái nắp bạc bị chia thập tay lục bị chia lục bị thiên nên thập đây Obama coi chia cái nắp bạc bị chia thập tay hay rưỡi nó cả lại là không phải chỉ nói lục bus đây chia cái nắp bạc sa thiên nào đó cần lại tao bị miên lẽ cái nắp này bài tiếp trong cả trên bài cả đồng bà ta chấm lại được bỏ bắt cam mà được bỏ khang cái nắp bạc sa thiên nào đó nó cứ miên cứ chân cứ tha chân dây tha cả trên bài cả nơi bên ấy cứ miên chết đàn á, cứ miền ca chọn như vậy, sầm đầu thì côn tự lừa cái nạp bạc ra thì nào rồi. Hơi dương đang hơi cứ than ở phía nam tiền nước miền ca bỏ cho nó trở về bờ thiên nên từ đây xả rồi làm lịch thay hơi. Có bàn tay rồi dạp bên ở bên trong ngày có bàn tay bắt tam ca cho bạc canh từ bên từ máu về tay từ miền hơi. Bàn tay tam ca bắt tờ vàng đôi mình lúc còn mình ai nhận anh như vậy chỉ ca bắt tiền mà. Bác sư ở côn lục địa xây bàn đào bờ miền sằng khay chun nón nét đáp được bảo vệ ở yên mà sử dụng riêng lục bạc. Bà ở côn lục mang kinh sĩ.